មន្ទីរសុខាភិបាលនៅទីក្រុងឡងប៊ីចកន្លែងយើងខ្ញុំទទួលធ្វើតេស្តកូវីដទាំងពីរប្រភេទសម្រាប់ធ្វើដំណើរឆ្លងប្រទេសតេស្តទី1ដែលហៅថា PCR ហើយនិងទី 2 ហៅថា Antigen Rapid Test យើងមានម៉ាស៊ីននៅការិយាល័យផ្ទាល់ដែលអាចជូនលទ្ធផលដល់លោកអ្នកក្នុងរយៈពេលតែ 1 ថ្ងៃមិនតែប៉ុណ្ណោះ យើងខ្ញុំទទួលបញ្ចូលសារ៉ូមវីតាមីននិងពិនិត្យសុខភាពសម្រាប់ចូលសញ្ជាតិអាមេរិកកាន់ការិយាល័យយើងខ្ញុំស្ថិតនៅចំកណ្ដាលក្រុងខ្មែរអាសយដ្ឋានលេខ 1187 East Anaheim Street ទីក្រុង Long Beach សូមទូរស័ព្ទឬផ្ញើសារតាមលេខ 562 881 6022 562 881 6022 ដើម្បីដាក់ការណាត់ជួបសូមអរគុណ